Alo ហើយឈុននាងនៅឯណាយន្តហោះចុះចតរាប់ម៉ោងហើយខ្ញុំប្រាប់ហើយថាដូចយន្តហោះមកជាមួយមិត្តភ័ក្តិពេលនេះមកដល់ផ្ទះហើយមិនមិនប្រាំយើងប្រាប់ហើយថាមកទទួលខ្ញុំប្រាប់ហើយថាមិនបាច់មកគួរឲ្យធុញជើងហោះហើរលន់ដុនហុងកុងមាន2ជើងជើងទី1មកដល់ហុងកុងតាំងពីម៉ោង5ព្រឹកនាងមកជើងពេលព្រឹកឬក៏អ្នកស៊ើបខ្ញុំហ៎យើងគ្មានចេតនាទេយើងចាំនៅពលានយន្តហោះមិនឃើញនាងតែក៏មិនទទួលយើងបារម្ភនាងបានឲ្យមនុស្សទៅស៊ើបខ្ញុំប្រាប់ពេលណាថាមកជើងហោះហើរផ្ទាល់មិត្តខ្ញុំទៅលេងស្រុកថៃបានខ្ញុំទៅជាគ្នាហើយឡើងយន្តហោះពីខាងនោះមកហើយឈុនយើងដឹងថានាងសេរីចូលចិត្តនៅម្នាក់ឯងតែនាងនៅក្មេងណាស់យើងបារម្ភនាងម្យ៉ាងលោកប៉ាស្លាប់ហើយយើងជាម៉ាក់ចុងនាងយើងមានតួនាទីអ្នកគ្មានតួនាទីទេខ្ញុំមិនត្រូវការអូខេនាងនៅក្មេងនាងគ្មានសិទ្ធិនិយាយថាមិនត្រូវការតាមផ្លូវច្បាប់យើងជាអាណាព្យាបាលនាងចង់ធ្វើម៉ាក់ខ្ញុំក៏ប្រាប់តាមត្រង់សុំទោសផងមិនអាចទេយើងក៏សុំទោសដូចគ្នាមុនគ្រប់18ឆ្នាំនាងគ្មានសិទ្ធិជំទាស់តាំងពីឈីជឿឃ្លាតទៅយើងនឹកគាត់រាល់ថ្ងៃរាល់លើកដែលយើងនឹកគាត់ក៏ទប់ទឹកភ្នែកមិនបានភាពរឹងមាំទុកឲ្យអ្នកក្រៅមើលពេលនេះនៅសល់តែម្នាក់ឯងបើឯងសោកស្ដាយខ្លាំងក៏យំចេញមកដងខ្ញុំឈឺណាស់ខ្ញុំនឹកលោកប៉ាណាស់ក្មេងចំគួតអើយអ៊ំយល់ពិតមែននាងសោកស្ដាយខ្លាំងតាមពិតអីជីក៏ដូចគ្នាគេគ្រាន់តែខំសម្ដែងជារឹងមាំធ្វើដូចគ្មានរឿងអីកើតឡើងឯងបាត់បង់លោកប៉ាអ៊ំបាត់បង់ស្វាមីចំណែកអ៊ីជីមិនត្រឹមតែបាត់បង់ស្វាមីទេគេថែមទាំងបាត់បង់កូនប្រុសបង្កើតបើធៀបគ្នារវាងយើង3នាក់អ្នកដែលឈឺចាប់ខ្លាំងបំផុតខូចចិត្តបំផុតប្រហែលជាគេអ៊ំដឹងថាឯងមិនចូលចិត្តគេអ៊ំនិងគេក៏មិនបានស្និទ្ធស្នាលគ្នាដែរតែត្រូវចាំទុំពេលនេះគ្រប់យ៉ាងផ្លាស់ប្ដូរអស់ហើយទោះឯងបើកចិត្តឲ្យគេមិនបានកុំលេងទឹកមុខកុំប្រើអារម្មណ៍ដាក់គេទីតាមព័ត៌មានដែលទើបតែប្រកាសព្រឹកមិញនេះរដ្ឋាភិបាលបានធ្វើការប្រជុំបន្ទាន់ចំពោះគម្រោងកោះសប្បនិមិត្តពីគ្រោះដល់គម្រោងក្រុងមីឡាងហើយនឹងដាក់ដេញថ្លៃជាថ្មីទៀតតំណែងមីឡាងប្រាប់ថាមិនទាន់បានទទួលពាក្យបកស្រាយជឿជាក់ថារដ្ឋាភិបាលនឹងធ្វើតាមផែនការចាស់ចុះកងត្រាជាមួយនឹងមីឡាងស្របពេលនេះមីឡាងបានចាប់ផ្ដើមបោះជំហានដំបូងសម្រាប់គម្រោងការរបស់មីឡាងជំនួយគោលរបស់មីឡាងគឺមន្ទីរពេទ្យឧបហេតុយន្តហោះធ្លាក់គឺធ្វើឲ្យបាត់បង់ដុកទ័រឆ្នើមអស់3នាក់ការស្លាប់អគ្គនាយកគឺធ្វើឲ្យមន្ទីរពេទ្យរងសម្ពាធធ្ងន់ក្នុងរយៈពេលដ៏ខ្លីជាពិសេសគឺគម្រោងការសប្បនិមិត្តដែលចំណាយទុនមហាសាលហើយមានតម្រូវថារដ្ឋាភិបាលនឹងដកហូតម្យ៉ាងវិញទៀតគឺកម្ចីធនាគារនឹងជួបនឹងបញ្ហាធំទោះជាមានដុកទ័រអ៊ីយិនជួយទប់
ក៏ពឹងទៅលើសមត្ថភាពគេម្នាក់គឺអាចធ្វើឲ្យគ្រប់យ៉ាងត្រឡប់មកដូចដើមវិញឬមួយក៏អត់ប្រាប់តាមត្រង់ខ្ញុំថាទៅមិនវិញនោះទេអេខ្ញុំប្រុងនឹងទេរនមរដ្ឋមន្ត្រីម៉ូផ្ញើរូបគំនូមកវិញហើយខ្ញុំទៅសញ្ញាទទួលលោកម៉ូអរុនសួស្ដីម៉ាដាមតុងនៅពីនេះផ្ទះរបស់ខ្ញុំត្រូវកែលម្អថ្មីទើបខ្ញុំឲ្យមនុស្សជិះគំនូជូតទៅសងវិញប្រហែលជាជិតទៅដល់របស់មានតម្លៃឆាប់សងវិញក៏ល្អដែរបើកម្មករធ្វើឲ្យខូចខាតនោះខ្ញុំច្បាស់ជាសួរជាមិនខាតខ្ញុំនឹងធ្វើមករយៈនេះនឹងរវល់ណាស់ព្រឹកមិញខ្ញុំទៅស៊ីហ្វាំងពឹងឲ្យគេជួយចាត់ការឲ្យអរគុណហើយមិនចាំបាច់គូសំឡើយខ្ញុំមានប្រជុំមករំខានទីជម្រាបលានេះមានអ្វីចង់ប្រាប់ខ្ញុំទេខ្ញុំធ្លាប់ប្រាប់នាងថានាងគិតខ្លួនឯងធ្វើខ្លួនឯងចុងក្រោយខ្ញុំនិយាយខុសតាមពិតនាងធ្វើដោយចិត្តឯងមិនខ្វល់ពីផលដែលតាមមកព្រឹកមិញលោកម៉ូទេរកខ្ញុំភ្ញាក់ផ្អើលយ៉ាងខ្លាំងនាងប្រើរូបគំនូយកចិត្តគាត់ដឹងទេថាហេតុអីលោកម៉ូសងរូបនាងវិញថែមទាំងឆាប់ទេឲ្យខ្ញុំជួយព្រោះតែមានពាក្យចចាមអារាមផ្ទះរដ្ឋមន្ត្រីម៉ូមានគំនូថ្មីការដែលរដ្ឋាភិបាលឆាប់មានសកម្មភាពឆាប់ចេញប្រកាសដាក់ដេញថ្លៃជាថ្មីអ្នកណាលេខតដឹងរឿងរូបគំនូនាងគិតថាគ្មានអ្នកដឹងទេដូច្នេះកុំគិតថាខ្លួនឯងឆ្លាតនាងមិនដឹងទេថាពួកណាចង់បំផ្លាញនាងក្បត់ជាមួយនឹងមីងឡាំងលើកដំបូងដែលគេនិយាយឲ្យផ្កាទៅនាងគឺផ្កាធូលីបពណ៌សគាត់ប្រហែលជាស្នេហាដំបូងរបស់នាងខ្ញុំមិនដឹងទេថាអ្នកណាចង់ធ្វើបាបខ្ញុំតែហុចណាស់ខ្ញុំដឹងថាអ្នកណាបំណងល្អជាមួយមីងឡានដោយស្មោះគម្រោងក្រុងមីងឡានសំខាន់ចំពោះមីងឡានណាស់បាទរដ្ឋាភិបាលប្រកាសដាក់ដេញថ្លៃជាថ្មីពិតមែនមីងឡានអាចដួលទាំងចំហខ្ញុំដឹងថានាងមិនចង់ឲ្យខ្លាចជាដូច្នេះចំពោះនាងមីងឡាងមិនមែនជាការងារដំបូងងាយស្រួលនោះទេមិនមែនថាខ្ញុំមិនចង់ជួយតែប្រាប់តាមត្រង់នាងមិនទាន់ពូកែខ្ញុំក៏មិនចង់ឈរអោបដៃមើលឲ្យនាងសម្លាប់មីងឡាងទាំងរូបសំខាន់ពេលនេះមានសិតតែក្របព្រួញភ្លើងខ្ញុំក៏ទាល់តម្រេលោកម៉ូបានតាក់ទងឲ្យនាងយករូបមកសងបានន័យថាគាត់ទុកចិត្តនាងថាមិននិយាយផ្ដេសផ្ដាស់ថែមទាំងចិត្តដិតគ្នាទៀតនាងជួយណាត់គាត់ចេញមកបានទេខ្ញុំចង់និយាយជាមួយគាត់នាងត្រូវយល់ថាស្ថានភាពបែបនេះគ្មានអ្នកណាចង់ជួបនាងមេដឹកនាំទាំង3របស់មន្ទីរមីងឡានថ្មីនេះគឺការដបណ្ដហេតុយន្តហោះធ្លាក់នៅអឺរ៉ុបវ៉ាងជិនឆៅវ៉ាងឈីជឺវ៉ាងជិនឆុងរួមទៅកោប្រវ៉ាងថៃហើយនេះគឺរៀបចំពិធីកាន់ទុកនៅឯមន្ទីរពេទ្យមីងឡានពេលនេះមានបុគ្គលល្បីៗគ្រប់គ្នាទាំងអស់មកចូលរួមពិធីមើលមកខាងនេះផងសំខាន់មួយថតទៅពួកយើងថតទៅថតមួយបាទថតមួយខាងនេះផងមិនដែរងារមិនដែរមើលមកខាងនេះផងងារមិនស្ដាំបាទអរគុណច្រើនអានេះក៏សាថតរូបសិនបានទេថតពួកយើងថតទៅមើលមកខាងនេះផងមើលមកខាងនេះផងមើលមកខាងនេះផងថតទៅពួកយើងថតទៅមើលមកខាងនេះផងមើលមកខាងនេះផងលោកម៉ូកាត់ចិត្តខ្លះទៅអរគុណលោកថតទៅពួកយើងថតទៅកាត់ចិត្តខ្លះទៅអរគុណលោក
មើលមកខាងនេះផងអ្នកនាងមើលមកខាងនេះផង នាងខ្ញុំគិតថាគ្រប់គ្នាដែលនៅត្រង់នេះសត្វតែដូចនាងខ្ញុំមិនដែលគិតថាអគ្គនាយកវាងឈីជឺឈីឆំនិងហៃលើដែលមានអាយុនៅក្មេងអាចធ្វើរឿងល្អៗឲ្យសង្គមជាតិនេះបានបែរពីពួកយើងទៅភ្លាមមនុស្សជាសត្វដែលលោភលន់ទោះបីពួកគាត់ធ្លាប់ធ្វើអ្វីល្អៗឲ្យដល់ពួកយើងតែយើងនៅតែមានអារម្មណ៍ថាមិនគ្រប់ពេលវេលាយូរមានពេលនៅជាមួយគ្នាច្រើនបង្កើនមនោសញ្ចេតនារត់តែស្រឡាញ់អាឡ័យមិនដឹងហេតុអីមួយរយៈនេះខ្ញុំនឹកឃើញរឿងដែលអគ្គនាយកធ្លាប់និយាយប្រាប់ជាបទពិសោធន៍កាលនៅជានិស្សិតផ្លាស់ប្ដូរនៅអាមេរិកកាលនោះគាត់នៅបន្ទប់សង្គ្រោះបានជួបជាមួយអ្នកជំងឺដែលព្យាយាមសម្លាប់ខ្លួន3ដងតែមិនស្លាប់ហើយលើកចុងក្រោយបញ្ជូនទៅមន្ទីរពេទ្យគាត់អគ្គនាយកសួរអ្នកជំងឺថាលោកធ្លាប់ក៏ឬអត់មិនស្លាប់ឡើង3ដងព្រោះទេវតាមិនចង់ឲ្យលោកស្លាប់អគ្គនាយកគ្រាន់តែសួរលេងតែអ្នកជំងឺម្នាក់នោះស្រាប់តែមានសតិឡើងវិញប្រាប់ថានឹងប្រើជីវិតរស់នៅឲ្យបានល្អនឹងមិនគិតខ្លីទៀតទេដល់ថ្ងៃគេចេញពីមន្ទីរពេទ្យគេក៏ទៅបន្ទប់សង្គ្រោះបន្ទាន់អរគុណលោកអគ្គនាយកតែ3ម៉ោងក្រោយមកអគ្គនាយកកំពុងចេញពីធ្វើការក៏ឃើញគេត្រូវបញ្ជូនមកវិញទៀតលើកនេះគេរបួសធ្ងន់ធ្ងរមិនអាចជួយបានតាមពិតអ្នកជំងឺនេះពេលទៅដល់ផ្ទះហើយចុះពីឡានត្រូវអ្នកស្វឹងបើកឡានបុកពេញទំហឹងអគ្គនាយកប្រាប់ថានៅពេលនោះគាត់បានសួរទៅទេវតាថាហេតុអីខ្លាចជាបែបនេះទោះបីជាចុងក្រោយគាត់មិនបានចម្លើយតែគាត់ក៏បានយល់ថាតាមពិតអ្នកជំងឺម្នាក់នេះបានដាស់តឿនគាត់ថាយើងមិនអាចស្មានដឹងគំនិតទេវតាដូច្នេះម្យ៉ាងគាត់ដែលអាចធ្វើបាននោះគឺថ្នាក់ថ្នមអ្នកជំងឺគ្រប់គ្នាដែលគាត់បានជួបទោះបីជាបានត្រឹមបញ្ជាជីវិតពួកគេថែ1ថ្ងៃឬ2ថ្ងៃប៉ុន្តែ1ថ្ងៃទៅ2ថ្ងៃនេះចំពោះអ្នកជំងឺអាចមានន័យខ្លាំងបំផុតក្នុងជីវិតពួកគេក៏ថាបានដែលមីងឡានបានជោគជ័យមកដល់សប្តាហ៍ថ្ងៃនេះព្រោះអ្នកជំងឺម្នាក់មិនច្រើនក៏តែឧត្តមគតិអគ្គនាយកមិនត្រឹមតែជួយអ្នកជំងឺបានច្រើនក៏មានផលដល់កូនប្រុសទាំងពីរនាក់ឈីជឺនិងឈីឆុងពួកគេព្យាយាមអស់ពីសមត្ថភាពក្នុងការជួយអ្នកជំងឺដើម្បីរំលឹកដល់វិជ្ជបណ្ឌិតដែលមានចិត្តមេត្តាទាំង3នាក់នេះមន្ទីរពេទ្យមីងឡាងសម្រាប់ចិត្តបរិច្ចាគប្រាក់500លានបង្កើតមូលនិធិការសិក្សាមីងឡាងបង្កើនធនធានបុគ្គលិកផ្នែកវិទ្យាសាស្ត្រស្នងបន្តឧត្តមគតិរបស់មីងឡាងនៅកន្លែងខ្លះបើនាងនិយាយគាត់ត្រូវតែទុកមុខឲ្យនាងពិធីកាន់ទុកឯងនាងរៀបល្បិចអ្វីទៀតហើយខ្ញុំចង់ឲ្យនាងអនុម័តប្រាក់500លាន500លានខ្ញុំចង់ឲ្យគ្រប់គ្នាភ្ញាក់ផ្អើលដូចជានាងជឿខ្ញុំបើនិយាយតួលេខនេះចេញទៅវានឹងបានលទ្ធផលដែលយើងត្រូវការ500លានមិនក៏នាងជួយព្រមហើយចាំខ្ញុំ5លោកមុំអញ្ជើញខាងនេះលោកមកអរគុណដែលផ្ដល់កិត្តិយសមមកមូលនិធិសិក្សាមានអត្ថន័យលន់ណាស់អាចជួយបានច្រើននេះឧត្តមគតិមីងឡាងយើងគឺជួយមនុស្សឲ្យបានច្រើនបំផុតទើបធ្វើឲ្យមានគម្រោងក្រុងមីងឡាងសភាពហិរញ្ញវត្ថុមីងឡាងមានលំនឹងគ្រប់យ៉ាងដែលសំខាន់គឺយើងបានទុនពីធនាគារថ្មីមកគាំទ្រគម្រោងបើដូច្នេះមិនត្រៀមឯកសារទាំងអស់ទុកដើម្បីចុះកុងត្រា
ហើយចាំតាក់ទងគ្នាសំណាងល្អ លោកមកខ្ញុំជូនដំណើរមិនចាំបាច់ជូនដំណើរឡើយ ចេញខាងនេះលោកមុំ គេទៅយកលុយ500លានមកពីណា បើមានលុយច្រើនមិនយកបន្ទប់ទីផ្សារតម្លៃភាគហ៊ុនធ្លាក់ចិត្តដល់ដីទៅហើយ គ្រាន់តែអួតនៅមុខលោកម៉ូចង់និយាយឲ្យគាត់ឮ យ៉ាងម៉េចនឹងមិនក៏ពិធីឆាប់ចប់មកលើសូមទោសផងខ្ញុំមិនស្មានថាពិធីឆាប់ចប់យ៉ាងនេះ យើងមិនបានចេញលោកទេ អញ្ចឹងមិនអីទេខ្ញុំដឹងថាថ្ងៃនេះគឺច្បាស់ជាមកជុំគ្នាបានចង់មកជម្រាបឲ្យគ្រប់គ្នាបានជ្រាបខ្ញុំបានទទួលសម្លេងគាំទ្រពីគណៈកម្មការមីងឡាងក្នុងពេលមួយខែបានប្រជុំគណៈកម្មការបណ្ដោះអាសន្នជារើសសមាជិកនិងអគ្គនាយកថ្មីมันបានឆ្ងល់ទេត្រូវហើយពេលនេះគឺមិនទាន់បានធ្វើគណៈកម្មការប៉ុន្តែពេលនេះរមាស់ដៃបានឆក់ឱកាសទិញពាក្យហ៊ុនទុកតិចតួចទុកថាខ្ញុំមានទឹកចិត្តជួយដល់មីងឡាងឃើញតម្លៃពាក្យហ៊ុនធ្លាក់បានចូលមកជួយទិញទុកតាមពិតខ្ញុំមិនចាំបាច់មកប្រកាសតាមត្រង់ក៏បានឮថាមរតកដែលអគ្គនាយកវ៉ាងឲ្យនាងមានតែផ្ទះប្រមាណខ្នងពាក្យហ៊ុនមីងឡាងក៏មានបន្តិចបន្តួចគ្មានសិទ្ធិអីនិយាយទេពាក្យសម្រេចរបស់កម្មការមិនពាក់ព័ន្ធអីនឹងនាងនោះទេក៏ប៉ុន្តែយ៉ាងណាក៏ដោយខ្ញុំជាមួយអគ្គនាយកវ៉ាងពួកយើងស្គាល់គ្នាគួរមកជូនដំណើរគេបន្តិច លោកខើមែនទេ ទីនេះជាពិធីកាន់ទុកផ្ទាល់ខ្លួនគ្មានអ្នកណាចេញលោកមកទេទ្វារនៅខាងនោះមិនជូនដំណើរទេ ហើយក្នុងផ្ទះសល់តែស្រីស្រីបិទទ្វារហើយអោបគ្នាយប់ ហ៊ីជីន ដុកទ័រតុងហើយណា ចា ទៅយករបស់ល្អនៅក្នុងផ្ទះបាយបន្ថែមទៀតមក ចា អង្គុយទៅស៊ុបម៉ាឡាហូបកើតដែរទៀត មិនបាច់គួរសមទេ ជាដំបងឲ្យខ្ញុំសុំទោសផងណាព្រោះថាទាំងមង្គលការទាំងបុណ្យសពខ្ញុំមិនបានទៅចូលរួមទាំងអស់ដូច្នេះនាងកុំប្រកាន់នឹងខ្ញុំអីណា ខ្ញុំដឹងហើយលោកមិនចង់ឲ្យប៉ះពាល់ដល់អីជា យើងនៅម្នាក់មកខាងសគឺសខ្មៅគឺខ្មៅលាយគ្នានឹងคล้ายជាពណ៌ប្រភេទមិនគួរលូកលាន់គ្នាទេហើយខ្ញុំក៏មិនចូលចិត្តថតរូបជាមួយអ្នកធំផងដែរ លោកជាមនុស្សត្រង់ល្អណាស់កាដូបន្តិចបន្តួច វ៉ាហេវ៉ាខ្លាំងល្អមែនចិត្តទលាយយ៉ាងនេះច្បាស់ជាមិនមែនរឿងតូចទេ ខ្ញុំចង់ឲ្យលោកជួយ ខ្ញុំលាងដៃក្នុងអាងមាសរួចទៅហើយ ចង់ឲ្យលោកលងលោមអេជាឲ្យចូលរួមកម្មវិធីមីងឡាង រត់តែមិនចាំបាច់និយាយ វាពាក់ព័ន្ធដល់អនាគតមីងឡាងបើគេព្រមធ្វើគណៈកម្មការអាចនឹងមានឱកាសងើប ទំនាក់ទំនងខ្ញុំជាមួយនឹងកូនស្រីខ្ញុំគឺមិនលូកលាន់រឿងរបស់គេ
ហើយរឿងក្នុងក្រុមហ៊ុននាងខ្ញុំរឹតតែមិនចង់ពាក់ព័ន្ធ ស្ថានភាពមីងឡើងនៅពេលនេះខ្ញុំថាលោកក៏បានដឹងខ្លះដែរអេជាគ្រប់គ្រងភាគហ៊ុនច្រើនជាងគេបើមានអ្នកចូលរួមមកធ្វើឲ្យក្រុមហ៊ុនរញ៉េរញ៉ៃចុងក្រោយអ្នកដែលពិបាកបំផុតគឺជាគេដើម្បីការពារខ្លួនគេធ្វើកម្មការជាវិធីដ៏ល្អបំផុតខ្ញុំដឹងថាពួកលោកស្រឡាញ់គ្នាអេជាកូនកតញ្ញូបើលោកនិយាយគេច្បាស់ជាស្ដាប់ មនុស្សដូចជាពួកយើងមួយថ្ងៃពូកែទៅអួតអាងម្យ៉ាងទៀតនាងក៏ស្គាល់គេច្បាស់ថែមទាំងនៅផ្ទះជាមួយគ្នាទៀតផងនាងនិយាយខ្លួនឯងមិនល្អជាងខ្ញុំទេ បាននិយាយខ្លួនឯងបានខ្ញុំក៏មិនមករំខានលោកដែរ រឿងចំនួនខ្ញុំមិនចេះធ្វើនោះទេ មកជិលកែវជិលកែវ សំជាវរៈនារីមែនមិនដែលមានអ្នកណាផឹកជាមួយខ្ញុំដល់ចប់ទេពិតជាប្រកែកមែនទែន បាទហេជិនអូខេលើក្រោយមានស្រាល្អខ្ញុំនឹងយកមកទី ត្រូវមកឲ្យបានណា ហើយរឿងដែលខ្ញុំនិយាយមុននេះ អូសវឹងយ៉ាងនេះហើយនៅចាំបានទៀតណោះ សូមខ្លាចនាងហើយហេឆាប់មកជួយគ្រាគេឡើងឡានទៅ ចា៎ នេះក៏ដែរផឹកទឹកសិនទៅកាហាយកាពះមែនទេយឺតប្រយ័ត្នក្បាល បើចង់យកឈ្នះខើយ៉ាងឆឹងត្រូវលងលោមអេជានិងលេស៊ីចូលគណៈកម្មការជាមួយខ្ញុំឲ្យបាន បងលីងទៅផ្ទះវិញ ផឹកអានេះទៅបើមិនចេះផឹកមិនបាច់បង្ខំចិត្តហើយក៏មិនបាច់ទៅរកប៉ាខ្ញុំទៀតគាត់សន្យានឹងខ្ញុំថានឹងនៅស្ងៀមរឿងរបស់ខ្ញុំគាត់មិនលូកលាន់ទេ ចូលគណៈកម្មការទៅ សុំទោសផង អរុនសួស្ដីអ្នកស្រីបាញ់ អរុនសួស្ដីដុកទ័រតង់ អរុនសួស្ដីមកខាត្រូវការទេមួយរយៈនេះអសាចូលមន្ទីរពេទ្យការងារច្រើនណាស់ មិនមែនមានតែនាងនិងអ៊ីជីដែលចេះធ្វើការពីមុនខ្ញុំសំណាងមិនបាច់ធ្វើមិនមែនបានន័យថាមិនចេះធ្វើខ្ញុំមានសមត្ថភាពឬអត់នាងក៏ចាំមើលបន្តទៀត ឆ្នាំមុនមូលនិធិរៀបចំពិធីសប្បុរសធម៌8 ដងព្រឹត្តិការណ៍ធំៗ2 ដងរត់ទិនឲ្យអ្នកជំងឺកុមារថែមទាំងមានកីឡាទំនាក់ទំនងច្រើនឆ្នាំមុននេះនាងលះបង់ឲ្យឈីជឺនិងតកោវាំងច្រើនណាស់ សម្រាប់ថាចង់និយាយអី ខ្ញុំចង់និយាយថាដែលនាងរៀបការជាមួយឈីជឺមិនមែនជាការភ្ជាប់សាច់ឈាមចំនួនដោយអ្នកផ្សេងគេនិយាយ មិននាងនិយាយបែបនេះ ព្រោះថាខ្ញុំដឹងថ្ងៃគម្រប់ខួបរៀបការខ្ញុំជាមួយនឹងជីនថៅជាថ្ងៃគម្រប់ខួបរៀបការនាងជាមួយឈីជឺដែរទីកន្លែងក៏នៅប្រាក់ដូចគ្នាពួកនាងរៀបចំមង្គលការតូចតាចនៅប្រាក់ចូលពិធីក្នុងព្រះវិហារតូចមិនបានរៀបចំតុហៅភ្ញៀវបើភ្ជាប់សាច់ឈាមព្រោះចំនួនក៏មិនរ៉ូម៉ាន់ទិកបែបនេះ
តាមត្រង់ខ្ញុំមានរឿងចង់ពិគ្រោះនឹងនាងដើម្បីការពារមីងឡានខ្ញុំនាងហើយនឹងអេជាយើង3នាក់ត្រូវរួមកម្លាំងគ្នាសិនចូលគណៈកម្មការប្រាការលើកដៃដេញខើយ៉ងឆឹងចេញហើយឈុនខាងសាលាផ្ញើសារមករកយើងសួរថាឯងទៅរៀនពេលណា ខ្ញុំគិតថាឈប់ទៅហើយ ហេតុអី ខ្ញុំចុះឈ្មោះរៀន make up នៅសាកលវិទ្យាល័យសាកាយ៉ាងប្រឡងជាប់ហើយ សាកលវិទ្យាល័យអី សាកលវិទ្យាល័យសាកាយ៉ាងនៅក្រុងសិល បានបើឯងចង់រៀន make up ក៏ចុះឈ្មោះវគ្គ make up ទៅហេតុអីទៅរៀនបាល់កូរ៉េ ខាងនោះជាសាកលវិទ្យាល័យគេបង្រៀនច្បាស់លាស់ បរិញ្ញាបត្រដំបូងទៅរៀននៅអង់គ្លេសឲ្យទៅរៀនចប់ឯងចង់រៀនអីទៀតក៏បានអូខេ ប ទេ រិយាបត្រដំបូងខ្ញុំត្រូវតែជាសិល្បករ make up សាលានៅអង់គ្លេសយើងនឹងលោកប៉ាឯងជាអ្នករើសឲ្យ អ្នកប្រាប់ខ្លួនឯងថាអ្នករើសជាមួយប៉ាខ្ញុំមិនបានរើសខ្លួនឯងក៏មករំខានបានទេលេខទូរស័ព្ទដែរលេខទូរស័ព្ទដែរ ទៅស្រុកខ្យល់ជាមួយគ្នាទេ ចាំមកនិយាយគ្នាតិចទៅពីមុនខ្ញុំក៏តតាំងជាគ្មានចចេះប្រកែកជាមួយនឹងឪពុកម្ដាយញឹកញយដល់មានម្ដងនោះត្រូវប៉ាខ្ញុំចាប់បានថាខ្ញុំលួចជក់បារីជាមួយមិត្តភ័ក្តិចុងក្រោយក៏ឆ្លោះគ្នាយ៉ាងខ្លាំង បានន័យថាម៉េចមានអ្វីចង់និយាយឲ្យប្រកាសទៅត្រង់បានទេ ខ្ញុំគ្រាន់តែចង់ប្រាប់ថានាងស្តៀងខ្ញុំកាលពីនៅក្មេង ខ្ញុំហ្នឹងឯង ណានាក៏ធ្លាប់ជាយុវវ័យ មិនពិតទេដែរតុងអ៊ីជីដុកទ័រឈ្មោះល្បីលំដាប់អន្តរជាតិខ្ញុំដូចអ្នកត្រង់ណាស់កុំនិយាយលេងអី ខ្ញុំមិនដែលចង់ធ្វើដុកទ័រល្បីឈ្មោះលំដាប់អន្តរជាតិដើមឡើយខ្ញុំចង់ធ្វើជាអ្នកប៉ណ្ណឹងឡាន ចុះហេតុអីមិនព្រមធ្វើ រឿងវាវែងចាំឲ្យយើងស្និទ្ធស្នាលគ្នាជាងនេះថ្ងៃណាសវឹងចាំនិយាយរឿងសម្ងាត់ប្រាប់ ចាបានអ្នកនិយាយខ្លួនឯងទេ លោកខើថ្ងៃនេះហូបអាហារជប៉ុនហ៎ ជម្រាបពួកលោកនឹងខំជើងឆេវជប៉ុនមកដល់ផ្ទាល់ហូបរបស់ឆៅបានមែនទេ ខ្ញុំចូលចិត្តអាហារជប៉ុនបំផុត តាមសប្បាយចុះ មកអូសម្លាញ់អង្គុយចុះទេ ហេចង់ផឹកអីនៅទីនេះមានគ្រប់យ៉ាងគ្រាន់តែកំងទៅបានហើ ទឹកតែក៏បានផឹកស្រាបានទេ បានតែ ហើយចាំឲ្យខ្ញុំខ្លាចជាកម្មការរបស់មីងឡាងសិនហើយខ្ញុំនឹងស្នើគម្រោងរួមជាធ្លុងមួយ គម្រោងអីរបស់លោក ក្រុមហ៊ុនយ៉ងឆឹងនិងមីងឡាងនិយាយឲ្យព្រោះរួមបញ្ចូលគ្នាតែការពិតគឺលេបតបាក់ទេ តែយើងពិគ្រោះគ្នាគឺផ្ដុំមីងឡាំងឲ្យដួលមិនប្រែខ្លាចជាលេបយកមីងឡាំងទៅវិញ គឺវាដូចតែគ្នាទេកុំនិយាយច្រើនអង្គុយចុះហូបអីទៅមកហូបបាយសិនទៅហើយសុទ្ធតែអាហារជប៉ុនទាំងអស់ សុំទោសខ្ញុំមានការសុំទៅសិនហើយ ឈីស៊ីន ឈីស៊ីន ខ្ញុំគិតមករហូតថាគោលដៅយើងគឺផ្ដួលមីងឡាំងខ្ញុំមិនដែលចង់ធ្វើក្របអុករបស់ខើយ៉ងឆាំងទេ អញក៏ដឹងថាមនុស្សដូចគេចូលចិត្តនិយាយអួតផ្ដេសផ្ដាស់តែពីរ តែមុននេះគេមិនបានអួតផ្ដេសផ្ដាស់ កុំបារម្ភអីជៀនប៉ាំងជួយខ្លំមើលឲ្យហើយ ពួកបងជាមួយខើយ៉ងឆាំងព្រមព្រៀងគ្នាអ្វីទៀត យើងជួយគេចូលគណៈកម្មការគេជួយឲ្យបងធ្វើអគ្គនាយក
តាំងពីដើមដល់ចប់គេធ្វើដើម្បីលុយតែប៉ុណ្ណោះឯង បងទុកចិត្តគេហ៎សូម្បីតែប៉ាកូនបង្កើតក៏ទុកចិត្តមិនបានផងតែបងជឿអ្នកក្រៅ ទើបបងចង់ឲ្យឯងចូលគណៈកម្មការដែរយើងពីរអ្នករួមដៃគ្នាមិនថាសត្រូវជាខើយ៉ុងឆាំងឬក៏តុងអ៊ីជីនដល់ពេលនោះយើងមិនបាច់ខ្លាចអ្នកណាទេបងបានមីងឡើងមកគ្រប់គ្រងហើយឯងក៏បានជីវិតដ៏រឹងមាំមកវិញ បងសងជីវិតរឹងមាំឲ្យខ្ញុំបានពិតមែនណា បងជាអគ្គនាយកក្រុមមីងឡើងបងនឹងប្រញាប់សងឲ្យឯងវិញភ្លាមភ្លាម សេងវ៉ាងមិនបាច់សួរទេច្បាស់ជាចូលខាងឈីឆឹងយាយចេញជាមួយឈីជឺជាមិត្តចាស់នឹងគ្នាគេនឹងឲ្យសម្លេងខ្ញុំជាមួយលីសៀ2 នឹង 2ពេលនេះចាំមើលថាវ៉ាងស៊ីលីនរើសអ្នកណា តែគេជាគ្រួសារឈីឆឹងប្រកាសជាចូលខាងគ្នា មិនប្រកាសទេលើថាគេឆ្លោះជាមួយនឹងចិនថៅជាង10ឆ្នាំមកហើយមិនដែលមកប្រជុំទេ ខ្ញុំបានដំណឹងមកថាទោះជាគេឈឺក៏មិនព្យាបាលនៅមីងឡាងដែរ បានន័យថាយើងនៅមានឱកាស អ្នកស្រីវ៉ានសួស្តីខ្ញុំជាដុកទ័រតុងដែលឲ្យមនុស្សតាក់ទងមករកអ្នកស្រីបានទទួលសម្បត្តិប្រជុំគណៈកម្មការមីងឡាងហើយនៅ នាងគឺដុកទ័រតុងហ៎ខ្ញុំឈប់រវល់ជាមួយមីងឡាងយូរហើយដែលមិនបានទៅប្រជុំ ខ្ញុំដឹងហើយ ពួកត្រកូលវាងតើតែចង់បានសម្លេងទើបនឹកឃើញខ្ញុំ ពួកគេនឹកឃើញអ្នកស្រីរលើកពេលត្រូវការសម្លេងតែអ្នកស្រីមិនដែលខ្វល់ពីពួកគេឡើយមិនចំណាយពេលទៅជួបពួកគេក្រៅពីលើកនេះ បានហើយច្បាច់ក៏គ្មានកម្លាំងអានព័ត៌មានឲ្យខ្ញុំស្ដាប់បន្តិចទៅ សំផ្លូវផងកើតរឿងក្តីសម្រាប់គ្នានៅឈុងហើយ ហើយ សា យ៉ាអានព័ត៌មានដំបូងក៏សម្រាប់គ្នាភ្លាមខូចអារម្មណ៍អស់ហើយមើលព័ត៌មានកំសាន្តវិញល្អជាង តួឯកប្រុសល្បីឈ្មោះធ្លាក់ខ្លួនឈឺស្រកទម្ងន់30ផោនចូល ICU អានរឿងដែលល្អខ្លះមិនបានទេហេតុអីត្រូវធ្វើឲ្យខូចអារម្មណ៍យ៉ាងនេះហើយក ោះសិប្បនិមិត្តគម្រោងក្រុងមីងឡាងចុះកុងត្រាហើយសេវាកម្មខាងវិទ្យាសាស្ត្រដ៏ល្អឲ្យអ្នកជំងឺ5សែននាក់ក្នុងមួយឆ្នាំ ចេញទៅហាលថ្ងៃជាមួយខ្ញុំបន្តិចទៅនាងជាប្រពន្ធវាងជីនថៅមិនដឹងរឿងខ្ញុំជាមួយគេ ខ្ញុំដឹងថាអ្នកស្រីជាមួយគាត់មានកំណត់នឹងគ្នាយកច្រឡំនឹងគ្នា យល់ច្រឡំនិយាយថាយល់ច្រឡំពីរោះមែនវាងជីនថៅរៀបការជាមួយប្អូនស្រីខ្ញុំកែប្រែទ្រព្យសម្បត្តិតកូលវាងទៅជាតកូលវាងទាំងអស់មនុស្សមានភ្នែកសត្វតែមើលដឹងយល់ច្រឡំស្អីទៅ អ្នកស្រីចង់ស្ដាប់ក៏បំណត់ឲ្យខ្ញុំមកដែរទេ និយាយទៅនិយាយកាត់កាន់ អ្នកស្រីជាអ្នកជំងឺម្នាក់គួរតែយល់ច្បាស់ណាស់ជីវិតដែលមានលុយនិងគ្មានលុយត្រូវបង់ថ្លៃព្យាបាលវាខុសគ្នាបែបម៉េចនោះចំពោះខ្ញុំក្រុងមីងឡាងមិនមែនជាចំនួនតែជាក្តីសង្ឃឹមដែលស៊ូដើម្បីអ្នកជំងឺខ្ញុំសូមប្រានាមជាដុកទ័រតុងអេជីនសន្យានឹងអ្នកស្រីខ្ញុំមានការតាំងចិត្តនិងចង់ជួយអ្នកជំងឺខ្ញុំជឿថាមានតែខ្ញុំប៉ុណ្ណោះដែលអាចធ្វើបានមានតែខ្ញុំដែលដឹងថាធ្វើយ៉ាងម៉េចទើបល្អបំផុត ប៉ាកែនិយាយមែនអញ្ចឹងតើ
បានវាងជីនថៅអាយុច្រើនហើយនៅតែចង់រៀបការ អ្នកស្រីបានអ្នកស្រីកាត់អីអ្នកស្រីបានអ្នកស្រីបានអាការៈបំពង់ឈាមក្រហមធំបែកចេញពីគ្នាយើងត្រូវបែកកាត់ដេកឲ្យបំពង់ឈាមជាប់គ្នាវិញចាប់ផ្ដើមវាកាត់កំបិតជីបចោលឡើងទៅពីឈាមធ្លាក់ចុះ នេះហុំបេះដូងមានសារធាតុរាវត្រូវបឺតចេញម៉ាស៊ីនឆ្លុះអេកូអ្នកស្រីបានកុំអានកំរាស់ខ្លួនសម្រាប់អាចច្រើនបំពង់ឈាមក្រហមធំបែកចេញពីគ្នាខ្ញុំវាកាត់សង្គ្រោះឲ្យហើយ យ៉ាងម៉េចនឹងខ្ញុំធ្លាប់ប្រាប់រួចហើយអូយថាខ្ញុំមិនវះកាត់ទេ អ្នកស្រីនៅស្ងៀមចាខ្ញុំដឹងអ្នកបម្រើផ្ទះអ្នកស្រីប្រាប់ខ្ញុំហើយតែស្ថានភាពមិនស្រួលខ្លាំងបានត្រូវធ្វើការវះកាត់បើយឺត1ម៉ោងអ្នកស្រីអាចបាត់បង់ជីវិតក៏ថាបាន ចុះពេលនេះ មើលតាមអាការៈអ្នកស្រីការវះកាត់រលូនល្អណាស់ខ្ញុំជឿជាក់ថាអ្នកស្រីនឹងគ្មានជំងឺអ្វីជ្រៀតជ្រែកព្រោះការវះកាត់លើកនេះខ្ញុំដឹងថាអ្នកស្រីបារម្ភខ្លាចដូចស្វាមីវះកាត់ហើយនឹងមានជំងឺជ្រៀតជ្រែកលែងដឹងខ្លួនឡើងវិញរួចហើយក៏ស្លាប់អ្នកស្រីខ្លាចខ្លួនឯងស្លាប់ដោយមិនដឹងខ្លួនទើបពន្យាពេលមិនព្រមវះកាត់ ខ្ញុំសំណាងល្អណាស់ដែលចៃដន្យនាងមករកខ្ញុំមើលដឹងថានាងជាពេទ្យដ៏ល្អម្នាក់ បងលេងខ្ញុំចូលត្រង់នេះហើយ ខ្ញុំជឿថាគ្រប់គ្នានឹងច្បាស់ហើយថាការប្រជុំថ្ងៃនេះគឺដើម្បីដោះដូរសមាជិកគណៈកម្មការដូច្នេះបុគ្គលដែលមានឈ្មោះពាក់ព័ន្ធនឹងចូលមកស្ដាប់ដែរទាំងដុកទ័រតុងអេជៀនអ្នកនាងវ៉ាងឈីស៊ីនអ្នកស្រីឈិនលីសៀលោកខើចុងឈឹងនិងលោកលីនីជានៅពេលនេះផងដែរដុកទ័រតុងកំពុងតែធ្វើដំណើរមកសូមរងចាំបន្តិចសិន ចាំមិញចិត្តហួសពេលហើយកុំធ្វើឲ្យអ្នកផ្សេងខាតពេលអី បើអញ្ចឹងយើងនឹងចេញសម្លេងចំណុចដំបូងក្នុងការប្រជុំថ្ងៃនេះនេះជាលើកដំបូងហើយដែលយើងមកមើលបញ្ជីឈ្មោះពីរច្បាប់ដែលមានចំណាយរួមក្នុងថ្ងៃនេះបញ្ជីឈ្មោះទី1ស្នើឈ្មោះសមាជិកថ្មីមិនឃើញចង់ឈឹងវ៉ាងឈីស៊ីនលីនអេងជាហើយបញ្ជីឈ្មោះទី2ស្នើសមាជិកថ្មីតុងអេជៀនឈិនលីសៀនិងលីនអេជាដោយសារតែលោកលីនអេជាមានឈ្មោះនៅក្នុងបញ្ជីឈ្មោះទាំងពីរដូច្នេះហើយគ្មានការចំទាស់ពីលោកលីនអេជានឹងជាប់ដោយស្វ័យប្រវត្តិនៅពេលនេះយើងត្រូវឲ្យពិន្ទុរវាងបញ្ជីឈ្មោះទី1និងបញ្ជីឈ្មោះទី2អ្នកទាំងអស់គ្នាសូមលើកដៃតែម្ដងទៅឯកភាពនឹងបញ្ជីឈ្មោះទី1លើកដៃ ឈប់សិនក្នុងដៃខ្ញុំមានលិខិតផ្ទេរអំណាចពីវ៉ាន់ស៊ីវលីនខ្ញុំនឹងចេញសម្លេងជំនួសគាត់ សុំទោសផងណាដុកទ័រតុងខ្ញុំថានាងចេញសម្លេងជំនួសអ៊ំខ្ញុំមិនបាន ខ្ញុំមានហត្ថលេខារបស់គាត់ហើយហេតុអីមិនបាន ព្រោះថាថ្ងៃនេះអ៊ំខ្ញុំក៏ចូលរួមប្រជុំដែរ សុំទោសផងគឺខ្ញុំទើបតែវះកាត់រួចបានជាទៅហុងកុងដោយផ្ទាល់មិនបានដុកទ័រតុងអរគុណដែលបានជួយខ្ញុំនាងជាពេទ្យដ៏ល្អណាស់ក្នុងចិត្តខ្ញុំចង់លើកដៃឲ្យនាង
ប៉ុន្តែខ្ញុំគិតហើយគិតទៀតតាំងពីប្អូនស្រីខ្ញុំចែកឋានទៅលើលោកនេះអ្នកដែលចិត្តដិតជាមួយខ្ញុំជាងគេក៏មានតែឈីឆឹងមរតកខ្ញុំក៏លើកឲ្យគេដូចគ្នាដូច្នេះមួយសម្លេងរបស់ខ្ញុំនៅតែសម្រេចចិត្តលើកឲ្យឈីឆឹង假使心中失去溫度，雙手可否記得擁抱？漆黑的天空，理想仍然未望到，怕接近了便迷路。再見。